រៀបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំថ្ងៃនេះផងដែរខ្ញុំមកបង្ហាញពីរបៀបធ្វើភ្លើងមាន់បំពងចាដើម្បីហូបជាមួយនឹងទឹកត្រីកោះកុងចាអញ្ចឹងទៅមើលពីគ្រឿងផ្សំរបស់ខ្ញុំទាំងអស់គ្នាចាសម្រាប់ទឹកត្រីកោះកុងរបស់ខ្ញុំគ្រឿងផ្សំមានដូចជាទឹកត្រីប៊ីចេងស្ករសម្ទេសទុំចាម្ទេសទុំយកទៅចិញ្ច្រាំឲ្យល្អិតខ្ទឹមសចាខ្ទឹមសក៏យកទៅចិញ្ច្រាំឲ្យល្អិតដែរហើយមានជាមួយនឹងក្រូចឆ្មាចាហើយបើគ្រឿងផ្សំភ្លើងមាន់បំពងរបស់ខ្ញុំវិញគឺមានដូចជាម្សៅបំពងចំនួន2កញ្ចប់ពងទាចំនួន2ក្រាប់ភ្លើងមាន់របស់ខ្ញុំមានចំនួន4ចាហើយខ្ញុំមានប្រេងឆាហ្នឹងគឺចំនួនកន្លះលីត្រចាហើយមានជាមួយនឹងទឹកចាដើម្បីយកលាយលាយជាមួយនឹងម្សៅបំពងរបស់យើងហ្នឹងចាហើយមានដូចជារុដីប៊ីចេងចាដើម្បីប្រឡាក់សាច់ភ្លើងមាន់របស់យើងហ្នឹងចាអញ្ចឹងទៅមើលពីរបៀបធ្វើរបស់ខ្ញុំទាំងអស់គ្នាចា